តើយើងមកសិក្សាបន្ថែមអំពីបន្តសិក្សាបន្តអំពីសម្ពាធក្នុងទ្រឹស្ដី synthetic man បាទអឺមេរៀនមុនយើងបានបកស្រាយហើយយើងបានគ្រប់មុនអឺសម្ពាធតើតើសម្ពាធជាមួយនឹងចំនួន molecule មាតរបស់អឺស្មាន molecule ល្បឿនក្រេមជ្ឈមនៃល្បឿនក្រេមកយើងបានតម្រូវដំណងនៃធាតុទាំងអស់នេះឥឡូវអឺគេយករូបមន្តនេះមកបំលែងវាទៅជាក្នុងក្រោមនេះដោយនៅក្នុងនឹងគេចង់បង្ហាញយើងពីចំណុចកន្លែងនេះបាទនេះគេជារូបមន្តនេះក្នុងនោះទីទៅគឺជាថាពូស៊ីនេទិកមួយទី2 m v ដែរវានាំជុំបាទអញ្ចឹងថាពូស៊ីនេទិកហើយរូបមន្តថាពូស៊ីនេទិកអញ្ចឹងមានន័យថាសម្ពាធនេះវាសមមាត្រវាសមមាត្រជាមួយនឹងថាពូស៊ីនេទិករបស់មូលមជ្ឈុំរបស់មូលគីលហើយក៏វាសមមាត្រជាមួយនឹងចំនួនមូលក្នុងមួយខ្នាតមាត្រអានេះមាត្រទេណាបាទវេនេះគឺវេធំមកអញ្ចឹងតាមរូបមន្តនេះគេចង់បង្ហាញប្រយោគថាសម្ពាធនៃស្មានវាសមមាត្រទៅនឹងចំនួនម៉ូលេគុលចំនួនម៉ូលេគុលក្នុងមួយខ្នាតមាត្របាទគឺសមមាត្រទៅនឹងចំនួនម៉ូលេគុលក្នុងមួយខ្នាតមាត្រហើយនឹងសមមាត្រជាមួយនឹងថាមពលស៊ីនេទិកមជ្ឈុំរបស់ម៉ូលេគុលថាមពលស៊ីនេទិកមជ្ឈុំគឺនេះបាទអូស៊ីនេទិកមជ្ឈុំរបស់ម៉ូលេគុលពាក្យសមមាត្រមានន័យថាម៉េចមកពេមកនឹង2ឬ3ទៅទៅម៉ូលេគុលលើមានរបស់វាហ្នឹងម៉ូលេគុលក្នុងក្រណាត់មានហ្នឹងមួយទៅ2អូវេក្រេពាក្យសមមាត្រមានន័យថាបើសិនជាចំនួនម៉ូលក្នុងក្រណាត់មានកើនអាសម្ពាធក៏វាកើនដែរបើសិនចំនួនម៉ូលក្នុងក្រណាត់មានចុះសម្ពាធហ្នឹងក៏វាចុះដែរហើយបើចុះតាមពូស៊ីនេទិកនេះវាកើនសម្ពាធក៏វាកើនដែរហើយបើតាមពូស៊ីនេទិកវាចុះសម្ពាធក៏វាចុះដែរអាហ្នឹងមានគេជាអត្ថន័យរបស់ពាក្យសមមាត្របាទសមមាត្រយើងនិយាយមើលទៅវាសមហេតុផលទេបើបើសិនជាចំនួនម៉ូលនៅក្នុងក្រណាត់មានហ្នឹងវាថយចុះមានន័យថាចំនួនទង្គិចចំនួនម៉ូលេគុលទង្គិចជាមួយនឹងផ្ទៃខាងរបស់អាធុងផ្ទុកឧស្ម័នហ្នឹងណែនៅក្នុងមេរៀនមុនហ្នឹងក្នុងមេរៀនមុនហ្នឹងថាយើងឥឡូវគូរូបឲ្យមើលបន្តិចក្នុងមេរៀនមុនហ្នឹងចំនួនម៉ូលេគុលវាបុកជាមួយនឹងផ្ទៃខាងមិនចឹងផ្ទៃខាងនៃក្នុងធុងហ្នឹងបាទផ្ទៃខាងមកតែបុកផ្ទៃខាងនេះបើសិនជាចំនួនម៉ូលេគុលវាតិចជាងមុនមានន័យថានេះអាម៉ូលេគុលរបស់បុកមួយផ្ទៃខាងក៏វាថយចុះដែរបើទៅនឹងថយចុះវាថយសម្ពាធណាសម្ពាធរបស់វាថយចុះដែរហើយបើសិនជាល្បឿនចូលថាពូស៊ីនេទិករបស់យើងមិញហ្នឹងតើតើមកល្បឿនហើយសិនជាល្បឿននឹងវាថយចុះក៏សម្ពាធដែលបុកមកលើផ្ទៃធុងក៏វាថយចុះដែរអញ្ចឹងវាសមហេតុផលដែរតែយើងថាសកម្មភាពហ្នឹងគឺសមហេតុផលដែរតែរូបមន្តហ្នឹងគឺវាសមហេតុផលសមស្របបាទ
ឥឡូវយើងមកសិក្សាលំហាត់ទាំងអស់គ្នាបាទសិក្សាលំហាត់ទាំងអស់គ្នាសិក្សាលំហាត់ទាំងអស់គ្នានេះយើងទៅពុំចោលវិញបាទក្នុងលំហាត់នេះដែរគឺគេចង់រកអីណាយើងអានមកមកអំស្រូលលឿនវេតាម OX តីរបស់វាអានោះស្មើ1មីលីម៉ែត្រការ៉េចំនួនផង n មកវាស្មើប៉ុណ្ណេះរយៈពេលតេវា1វិនាទីទៅទៅកិច្ចមួយតេចូលរកសម្ពាធរបស់ផងនេះគេចង់រកសម្ពាធណាចំនួនរបស់គេគឺគេចង់រកសម្ពាធហើយនេះគេឲ្យម៉ាស់អំស្រូលបានលឿនមកវាបានគេសន្មតថាទង្គិចរបស់វាជាទង្គិចស្ទួតបាទបើសិនទង្គិចស្ទួតមានន័យថាល្បឿនក្រោយពេលទង្គិចហ្នឹងបាទបាទសូនវាទៅណាទៀតវាមានល្បឿននេះក្រោយពេលទង្គិចបាទអញ្ចឹងក្រោយពេលទង្គិចវាមានល្បឿនសូនតោះឥឡូវគេឲ្យយើងសិក្សារកសម្ពាធពេលនៅពេលស្មតឯកម្លាំងលើផ្ទៃបាទកម្លាំងលើផ្ទៃឡើងលើផ្ទៃប៉ះវាអញ្ចឹងថាកម្លាំងស្មើអីឡើងស្មើនឹងម៉ាស់គុណជាមួយល្បឿនបែបល្បឿនលើរយៈពេលម៉ាស់ក៏មានល្បឿនក៏មានរយៈពេលក៏មានផ្ទៃក៏មានអញ្ចឹងយើងចាប់ដើមរកវាណាយើងគូប្រួយថាឥឡូវមានផ្លូវចេញអញ្ចឹងចាប់ដើមធ្វើលំហាត់នេះអញ្ចឹងចាប់ដើមពីកម្លាំងមានអំពើឡើងដល់មូលគីមួយគូរួចមកថាផង់វាបុកជាមួយនឹងផ្ទៃហ្នឹងផង់វាបុកជាមួយនឹងផ្ទៃនេះ1មីលីម៉ែត្រការ៉េនេះណាអាស្មើ1មីលីម៉ែត្រការ៉េនេះឥឡូវយើងសិក្សាដល់ផង់មួយសិនហើយបានទីតាក់ទាំងអស់អញ្ចឹងមុនពេលទង្គិចវាមានល្បឿនវេក្រោយពេលទង្គិចវេប្រែមកវាស្មើសូថាទង្គិចហ្នឹងជាទង្គិចស្ទួអូខេអញ្ចឹងយើងសិក្សាយកដល់ស្រ័យមកណាកានីសំពីតលើកតែធំយើងចាប់ដើមពីកម្លាំងទៅមិនទេកម្លាំងមួយតាមរូបមុនកម្លាំងស្មើជាមួយនឹងកម្លាំងមួយរបស់មូលគីមួយស្មើនឹងម៉ាស់របស់មូលគីមួយគុណកម្លាំង9របស់បឿនចែកនឹងរយៈពេលណាតែកម្លាំង9នេះស្មើនឹង V ដក V prime ស្មើនឹង V ដក V 0អស់ស្មើនឹង V ដក0ស្មើនឹង V អញ្ចឹងនាំឲ្យកម្លាំងរបស់មូលគីមួយស្មើនឹង m គុណល្បឿនចែកនឹងរយៈពេលហ្នឹងអានេះកម្លាំងរបស់មូលគីមួយចំពោះមូលគីទាំងអស់មានចំនួន n
ngọt ỏi cầm năng sữa rốt miên ẩm bơ tấy cứ ác mà chỉ mùi nâng ấn cầm nâng ác mối chẳng ác nâng mà nâng ấn cầm chụp mùi nâng mạc cầm lập bường chạy chụp mùi nâng dạ bê chúng ta vừa muốn biết tổng biết bé xe mà chụp mùi nâng cầm lăng cổ tốc lập tay nâng chạy chụp mùi nâng tay chạy xe mà nâng ấn ấm quế chạy chụp mùi nâng dạ bê chạy chụp mùi tay nâng ok chẳng đòi mà thầy anh mà chế miên tùm đuôn mà anh mắn anh mà chế miên tùm đuôn đọc về con đọc pram à bà dưỡng mùi mì lịch mẹ kể đấy mà âm dồ bà dưỡng bà buôn trọt mùi hay nâng lịch bươn bà mấy con đọc về con đọc pram kinh chí tập kinh chí tụ đọc về con đọc pram molecule mà bảo vệ mà chỉ muốn một bốn chục muối còn đọc còn đỏ giá muối kilogram đại ta tê mà nó một viên tí tây bảo vệ một mm cái đấy mà chỉ muốn đọc lại còn đỏ và muối mai cái đấy thế nên biết sử dụng bảo vệ đại miền bờ lục tây hà nó cứ bé mà chỉ muốn đọc lại còn phạm con chung buồn chung buồn chạy mũi con đọc sẽ con đọ sang sẽ mũi con chung buồn đọc sẽ con đọ phạm mũi con chung buồn buồn bỏ về nó buồn bỏ về mình chạy cái vòng bay con đọc con đọc phạm đó cần chỉ muốn làm bay vừa nói về nó và trái chỉ muốn làm dạ về mọi việc nhất tí hay nâng tay về tập con nợ mùi và chỗ này chỉ lòng tập con nợ mùi nó càng cao chẳng dương khơi sang kết khinh thà tập con đọt tập pram độ xa muối như sao độ đập muối bột bơ đấy độ pram buôn độ pram buôn độ pram muối hồi lần lượt từ bột muối trước tập con đọt bảy con bảy con đang pram buôn cứ chặt sấp đi chặt con bảy con muốn đọt phải con độ bảy và sấp biết cái chữ Pascal rồi con Newton không mày cái này cứ chúng nói mà vậy lúc hát này vì ở sao tẹt tôn kiểu mùi nâng lúc của môn này dương bộ sài bảo thế vì pro lúc của môn bao dương hàng lứa này dương bộ sài bị môn không phía pí nâng cứ chia ca từng kịch tiết rồi lúc hát này còn đảo nâng cứ chia ca từng kịch tụ chân lúc hát này cứ cái trò dương che prà
រូបមន្តកម្លាំងគេឲ្យយើងចេះយល់អំពីកម្លាំងរបស់មួយម៉ូលេគុលនិងកម្លាំងរបស់ n ម៉ូលេគុលហើយគេឲ្យយើងយល់អំពីតកាតង្កិចណាការតង្កិចកណីវាតង្កិចស្ទុយវាមិនកណីវាតង្កិចខ្ទៀតវាមិនបាទហើយគេឲ្យយើងស្គាល់ពីរូបមន្តសំពីតអញ្ចឹងលំហាត់នេះវាអត់ដូចគ្នាជាមួយនឹងមេរៀនទេប៉ុន្តែបើកាលណាយើងយល់មេរៀនយើងអាចធ្វើលំហាត់នេះបានអញ្ចឹងឯងបានថាការរៀនមេរៀនយើងមិនគាត់ដល់ដឹងទេយើងត្រូវយល់ហើយដូច្នេះបើសិនជាអត់យល់អាចខមមិនសួរមកហើយដាក់ណានីតិណាដែលអត់យល់នោះឲ្យខ្ញុំបកទៅក្រោយវិញហើយខ្ញុំឆ្លើយខមមិនជូនអ្នកទាំងអស់គ្នា